นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทโธรัตนัตยัสสะខ្ញុំប្រកករណាសូមលំអិតលំអោនកាយវាចាចិត្តក្រាបនមស្ការចំពោះគុណព្រះរតនត្រ័យមានព្រះពុទ្ធរតបឋមរតនិងព្រះសង្ឃរតដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមនមស្ការព្រះមង្គលសត្ថាព្រះគ្រូចៅអធិការវត្តសំពៅមាសនិងព្រះសិលបញ្ញោព្រះគ្រូសោតស្ដាំព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលគង់នៅក្នុងវត្តសំពៅមាសដោយសេចក្តីគោរពនិងសេចក្តីរាប់អានសូមចម្រើនពរក្រុមវេនទី11រួចក៏ដែលមានអ្នកផ្ដើមបុណ្យនេះបងច្រើនសិលឹកដែរពីសិលឹកបងអញ្ចឹងអ្នកផ្ដើមបុណ្យមានឧបាសិកាឈុនសារុនបងឧបាសិកាលឹមអ៊ីហាំបងលោកអាចារ្យហោតុងហៈបងនឹងឬព្រះអង្គចេះតថាទេណាសួរថាធម្មបតបងសុតន13ដកគត់បងការសំដែងពធហ្នឹងជាបងជារៀងរាល់ថ្ងៃណាញោមបងហើយការសំដែងនោះមានការសំដែងចេញមកអស់ហើយបងមានតាំងពីប្រែតនរុហ្នឹងហើយពីខោ500អងបងមានយៈមានអីហ្នឹងគឺថាសំដែងមកអស់ហើយអញ្ចឹងអាត្មាអូស្ដាប់មើលទៅមិនទាន់មានសម្ដែងអំពីសកទេវរាជបងអញ្ចឹងថ្ងៃនេះនិយាយអំពីទេវតាម្ដងញោមបងព្រោះតួផ្សេងផ្សេងហ្នឹងគេចេញអស់ហើយនៅតួទេវតាមិនទាន់ចេញបងអញ្ចឹងអាត្មាថ្ងៃនេះចង់និយាយអំពីតួទេវតាម្ដងបងអញ្ចឹងញាតិញោមណាចង់ទៅកើតនៅឋានតាវតឹងណាញោមមើលលើកដៃមើលបានម៉ានអ្នកញោមអបើចង់ទៅកើតនៅឋានតាវតឹងអចង់คลายទៅជាភរិយារបស់សកទេវរាជតើតមានធរអីខ្លះញោមអើញោមឆ្លោយបន្តិចមើលអគេចង់ទៅកើតនៅឋានតាវតឹងអីណាញោមហ្នឹងហើយអញ្ចឹងថ្ងៃនេះអាត្មានឹងរៀបរាប់អំពីធម៌ដែលអាចនាំឲ្យញាតិញោមទៅកើតនៅឋានតាវតឹងហើយនឹងคลายទៅជាសកទេវរាជដែលជាស្ដេចនៃទេវតាដែលមានបុណ្យស័ក្តិធំជាងទេវតាទាំងឡាយព្រោះអាស្រ័យធម៌អីបងហ្នឹងហើយព្រោះថាវាមានកម្មជាបច្ច័យដើម្បីតតែងឲ្យទៅញងបានមិនមែនយើងចេះតែចង់បានទៅតាមតែចិត្តយើងចង់ទេបងគឺថាវាអាស្រ័យការប្រព្រឹត្តបដិបត្តិប្រកាន់យកនៅវត្តបដិបត្តិទ
ៅតាមបើការប្រាថ្នានោះទើបបានផងបើប្រឹងប្រែងរំពឹងតែទៅលើការបន់ស្រន់គឺមិនអាចទៅបានទេអញ្ចឹងហើយតើញាតិញោមប្រកាន់យកធម៌អីញោមគឺវត្តតបតទាំង7យ៉ាងទើបអាចទៅកើតទៅជាសកទេវរាជបាននៅក្នុងរឿងនេះរឿងរ៉ាវដែលតាក់ទងទៅនឹងសកទេវរាជនេះដែរមានសម្ដែងនៅក្នុងអត្ថកថាធម្មបទក៏សុតន13ដកពុទ្ធកនិកាយភាគ52ញោមបងត្រង់អបមត្តវៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីសកបញ្ហាសោតនៅពេលដែលព្រះសម្មាសម្ពុទ្ធសម្ដែងអំពីសកបញ្ហាសោតនេះស្ដាច់ដែលស្ថិតនៅក្រុងវេសាលីហ្នឹងស្ដាច់លច្ឆវីហ្នឹងដែលមាននាមថាមហាលិបានកើតនៅចំងល់ថាតើពិតជាមានសកទេវរាជនឹងមែនឯអត់ពិតឬក៏คล้ายคล้ายព្រះអង្គដឹងច្បាស់បានសម្ដែងឬក៏គ្រាន់តែជាការស្មានយកមកសម្ដែងណាកើតចងអញ្ចឹងដាច់ចិត្តចូលទៅគាល់ព្រះសម្មាសម្ពុទ្ធអូរឿងហ្នឹងវែងប៉ុន្តែអាត្មានិយាយសង្ខេបទៅតាមពេលវេលាបងនៅពេលចូលទៅទូក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយគង់នៅក្នុងទីដ៏សមគូបងហើយក៏លើកបញ្ហាកម្មហ្នឹងមកសួរព្រះសម្មាសម្ពុទ្ធថាតើព្រះអង្គស្គាល់សកទេវរាជមែនឯអត់សកទេវរាជហ្នឹងមានពិតមែនឯអត់ឬព្រះអង្គចេះតែថាទេណាសួរព្រះអង្គអញ្ចឹងព្រះអង្គក៏តបទៅវិញថាមហាលិតថាគតស្គាល់សកទេវរាជច្បាស់ណាស់បងតថាគតស្គាល់ធម៌របស់សកទេវរាជធម៌ដែលនាំឲ្យទៅកើតជាសកទេវរាជហ្នឹងបងហ្នឹងហើយធម៌ដែលនាំទៅឲ្យកើតជាសកទេវរាជហ្នឹងគឺមាន7យ៉ាងទី1គឺត្រូវចិញ្ចឹមមាតាបិតានឹងជាប្រក្រតីណាញោមហ្នឹងហើយគឺមានធម៌កតញ្ញូកតវេទីនឹងឯងការចិញ្ចឹមមាតាបិតាញោមគឺថាមិនមែនគ្រាន់តែជាការចិញ្ចឹមម្ដងមកកាយទេការចិញ្ចឹមជាប្រក្រតីដោយយកចិត្តទុកដាក់ថែរក្សាបើញាតញោមមិនបានចិញ្ចឹមមាតាបិតាទេអត់អាចទៅកើតជាសកទេវរាជបានទេអត់អាចទៅកើតជាទេវតាបានទេហ្នឹងហើយថែមទាំងវិនិច្ឆ័យទៀតដោយនៅក្នុងបរាភវសូត្រណាព្រះអង្គសម្ដែងថាយោមេតរាំងបេតរាំងវាចិនកាំងចិនកាំងបហុសន្តោនអ្នកភរតិតាំងបរាភវតោមកខាំងនរៈជនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមបីបាច់ថែរក្សាមាតាបិតាដែលចាស់ជរានឹងហេតុនោះនាំឲ្យវិនិច្ឆ័យបងឃើញទេណែមិនបានកើតទៅជាសកទេវរាជហើយ
ថែមទាំងវិនិច្ឆ័យខ្លួនទៀតអាហ្នឹងដោយហេតុថាមានទ្រព្យសម្បត្តិច្រើនហើយមិនបានចិញ្ចឹមអ្នកមានគុណបាទព្រោះមេត្តាបិតាហ្នឹងជាអ្នកមានគុណរបស់កូនចៅប្រុសស្រីហ្នឹងអញ្ចឹងជាព្រះកាលណាបើយើងធ្វើបុណ្យជាមួយនឹងព្រះអរហន្តហ្នឹងវាកើតនៅសិរីសួស្តីសុភមង្គលសេចក្តីសុខចម្រើនបាទហ្នឹងឯងអញ្ចឹងទី1ណាញោមចាំគឺការចិញ្ចឹមមេត្តាបិតាបាទញាតិញោមណាមិនទាន់បានចិញ្ចឹមទេចាប់ពីពេលនេះទៅត្រូវទៅចិញ្ចឹមទៅក៏ហ្នឹងហើយបាយទឹកនំចំណីអីហ្នឹងក៏កុំរំលងឲ្យសោះព្រោះអីព្រោះញាតិញោមមកវត្តទាំងអស់ហ្នឹងគឺថាមកធ្វើបុណ្យដើម្បីឧទ្ទិសបុណ្យកុសលហ្នឹងជាតក្ខិណាទានទៅឲ្យញាតិគេលោទៅកើតជាប្រែតរូបអីហ្នឹងមកជាប្រែតហ្នឹងក៏អញ្ចឹងបើសិនជាគាត់នៅរស់ចងោអញ្ចឹងហើយយើងធ្វើតម្ងន់ទៅវាមិនល្អជាងចាំគាត់ស្លាប់បានធ្វើហ្នឹងអញ្ចឹងបាទយើងធ្វើពេលហ្នឹងឃើញពេលហ្នឹងសុបាយចិត្តពេលហ្នឹងត្រេកអរពេលហ្នឹងអត់មានកើតសេចក្តីសង្ស័យអីថាដមិនដអីយ៉ាងណាទេបាទដឹងតែដហ្មងបាទបើញាតិញោមមិនជឿទេបាទទៅវិញហ្នឹងហើយទិញផ្លែឈើទិញនំចំណីឲ្យជូនគាត់មើលសួរថាគាត់ទទួលហូបនឹងបានហើយមិនបានអូសាកមើលញោមហ្នឹងហើយដល់ម្ដងប៉ុណ្ណឹងអូយល់ទេញោមហ្នឹងហើយព្រោះយើងធ្វើបន់ហ្នឹងមិនគោបំណងដើម្បីឧទ្ទិសបន់កសទៅដល់ពពុញញាតនឹងដើម្បីជាចំណែកសេចក្តីល្អរបស់ខ្លួនឯងជាសេចក្តីសុខរបស់ខ្លួនឯងហ្នឹងអូហ្នឹងហើយអញ្ចឹងទី2គឺត្រូវគោរពចាស់ទុំបងគោរពចាស់ទុំនៅក្នុងត្រកោឯហ្នឹងព្រោះសេចក្តីគោរពហ្នឹងជាហេតុដាំនៅបណ្ដោះពូជនៃការមានយើងមានស័កបងកាលណាបើយើងមិនមានសេចក្តីគោរពចំពោះអ្នកដទៃទេអាពូជហ្នឹងវាមិនដោះចម្រើននៅក្នុងចិត្តរបស់យើងហ្នឹងធ្វើឲ្យយើងហ្នឹងមិនអាចបានយើងស័កធំទេបងព្រោះអីព្រោះការគោរពអ្នកដទៃហ្នឹងឈ្មោះថាការគោរពខ្លួនឯងការលើកដំកើងអ្នកដតីហ្នឹងក៏ឈ្មោះថាការលើកដំកើងខ្លួនឯងដែរបងហ្នឹងហើយអញ្ចឹងហើយបាននៅក្នុងធម៌ណាចត្តារោធម្មាវដ្ឋន្តិអាយុវណ្ណោសុខังបលាំងនោះធម៌គឺពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលាក់ណាតែងតែកើតមានដល់អ្នកដែលមានសេចក្តីគោរពជាប្រក្រតីហ្នឹងហើយចំពោះប្រតនត្រ័យនិងចាស់ប្រតិចារឃើញណាបងហើយបើយើងអត់មានសេចក្តីគោរពអញ្ចឹងផងអត់អាចជាហេតុនាំឲ្យទៅបានយសៈធំទេបងហ្នឹងហើយអញ្ចឹងត្រូវតែមានធម៌ទី2ហ្នឹងបងទី3គឺមានវិចារដល់ពិរោះបងការពោពីពិរោះណាញោមគឺពាក្យសម្ដីហ្នឹងមានសារៈសំខាន់ណាស់បងការប្រើប្រាស់ពាក្យហ្នឹងតើมันបានសមរម្យតើมันបានត្រឹមត្រូវហ្នឹងធ្វើឲ្យកើតជាបញ្ហាច្រើនណាស់ហ្នឹងហើយអញ្ចឹងនៅក្នុងក្រុមគ្រូសាសង្គមជាតិអីហ្នឹងត្រូវតែចេះប្រើប្រាស់ពាក្យសម្ដីហ្នឹងឲ្យបានពិរោះពិសាបងហ្នឹងហើយជាពិសេសហ្នឹងគឺស្វាមីនិងភរិយាហ្នឹងបងបើចេះប្រើពាក្យ
អែមល្ហែមដាក់គ្នាអញ្ចឹងទៅវាមិនសូវកើតជាទំនាស់អីទេបងហ្នឹងហើយដោយថាស្វាមីមកពីធ្វើការអីអញ្ចឹងទៅហ្នឹងហើយសួរនាំអីបងទៅមកពីណាអីអញ្ចឹងទៅហ្នឹងហើយឬក៏ស្វាមីទៅណាអញ្ចឹងប្រាប់បងទៅណោះហើយហ្នឹងហើយអូនឯងនៅចាំផ្ទះអីអញ្ចឹងណាបងការប្រើពាក្យអញ្ចឹងវាបង្កើតនូវភាពស្និទ្ធស្នាលជាមួយគ្នាអញ្ចឹងទៅធ្វើឲ្យមានការស្រឡាញ់គ្នាបានយូរដោយមានមេត្តានៅក្នុងចិត្តហើយកាលណាបើពោពាក្យសម្ដីមិនពីរੂហើយអត់ចូលចិត្តទេមនុស្សណាក៏អត់ចូលចិត្តការពោពាក្យមិនពីរੂដែរចូលចិត្តការពោពាក្យពីរੂនេះបងអញ្ចឹងចូលដល់ចំណុចទី4បងហ្នឹងហើយចំណុចទី4ដែលជាធម៌របស់សកទេវរាជហ្នឹងគឺមិនពោពាក្យចាក់ដោតបងពោពាក្យញុះញង់បំបែកបំបាក់អីនោះបងអញ្ចឹងហ៎ញោមហ្នឹងហើយព្រោះពាក្យសម្ដីហ្នឹងព្រះអង្គសម្ដែងឲ្យមានការប្រយ័ត្នណាស់អូហ្នឹងហើយដោយដែលលោកតាង້ອຍបងតាង້ອຍគាត់បានចងក្រងຕົកថាកុំឆ្មើងអាងបុនស្រដីស្រទុនពោពាក្យពីរោះខ្លួនអ្នកនឹងតកើនឹងឡើងស័កយុះកុំឆ្លៀតនាំឆ្លុះញុះញង់អ្នកធំណែឃើញណែញោមព្រោះថាការញុះញង់នេះនាំឲ្យបែកបាក់សាមគ្គីគ្នាมันមានការណែសាមគ្គីมันមានការរួបរងគ្នាធ្វើឲ្យសង្គមគ្រួសារក៏ដូចជាសង្គមជាតិហ្នឹងมันបានសក់មានតការបែកបាក់គ្នាអញ្ចឹងហើយអ្នកដែលជាអូដែលជាអ្នកណោមពាក្យហ្នឹងត្រូវតែចេះបញ្ចប់បញ្ហាចេះសម្របសម្រួលណាកុំដុតថែមណាញោមណាបងព្រោះមនុស្សយើងភាកច្រើនច្រើនតែដុតថែមបើរឿងទួញអញ្ចឹងហ្នឹងហើយយកទៅប្រាប់មកខាងទៀតបណ្ណាបណ្ណីអញ្ចឹងទៅបងហ្នឹងហើយអញ្ចឹងបើក្នុងនាមយើងជាអ្នកនេះប្រកាន់យកធម៌សកៈនេះគឺថាត្រូវតែចេះបញ្ចប់បញ្ហាហ្នឹងតែម្ដងណែបើគេមកចាក់ដោនចេះចាក់ដោនយោះយើងត្រូវចេះសម្របសម្រួលអ្នកនងឲ្យបានល្អឲ្យត្រូវគ្នាឲ្យជានីនឹងគ្នាឲ្យសាមគ្គីគ្នារួបរួមគ្នាធ្វើបុណ្យកុសលនឹងបានបុណ្យច្រើនហើយមានការសាមគ្គីហើយការសាមគ្គីនេះជាកម្លាំងរឹងមាំណាស់ណែស្ដេចលច្ឆវីហ្នឹងបើដែលគ្រប់គ្រងរាជសម្បត្តិបានយូរអាស្រ័យដោយមានការសាមគ្គីនៅក្នុងផ្ទៃក្នុងហ្នឹងសំបីតែអាបាប្របាទអាជីតសតុហ្នឹងបើចងវាយដណ្ដើមយកនគរហ្នឹងប្រមាណលើកប្រមាណសាហើយក៏វាយយកមិនបានដែរលើកលែងតែប្រើប្រាស់នៅការញុះញង់បំបែកបំបាក់នេះបើទើបអាចវាយយកនគរនោះបាននេះចងសឲ្យបញ្ជាក់ឲ្យឃើញថាពាក្យញុះញង់បំបែកបំបាក់នេះវាមានឥទ្ធិពលខ្លាំងណាស់ហេតុនេះហើយយើងត្រូវតែតាំងខ្លួនជាអ្នកសម្របសម្រួលកុំតាំងខ្លួនជាអ្នកដុតគេឲ្យក្តៅថែមកុំពង្រិចសេចក្តីបងហ្នឹងហើយអ្នកនាំពាក្យច្រើនតែពង្រិចសេចក្តីអញ្ចឹងហើយជាហេតុនាំឲ្យដោះស្រាយបញ្ហាមិនចេញទេបងអញ្ចឹងត្រូវមានធម៌ហ្នឹងទាំងអស់គ្នាណាញោមបងបានមានហើយមិញញោមញោមមានហើយមិញ4ណាបង4នៅសល់
3ទៀតនឹងទៅជាសកទេវរាជឯញោមអូហ្នឹងហើយអញ្ចឹងចូលដល់ទី5ទី5គឺព្រះសម្មាសម្ពុទ្ធថាកុំឲ្យមានសេចក្តីកំណាញ់ណែសកទេវរាជហ្នឹងគឺត្រូវតែជាអ្នកដែលចេះធ្វើនៅទៀនបើព្រោះទៀននេះគឺជាជាអីញោមជាបារមីដែលនាំឲ្យព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងជាប្រពុតហ្នឹងហើយបើវាចាក់នៅការឲ្យទៀននេះហើយគឺជាការដាំនៅពូជក្រីក្រហើយបើហើយបាញោមចង់បានចម្រុងចម្រើនសម្បូរទ្រព្យសម្បត្តិអាស្រ័យការធ្វើទៀនបើហ្នឹងហើយអាស្រ័យការធ្វើទៀនណាដោយមេខៈមេនុបហ្នឹងបើគឺគាត់ធ្វើទៀនច្រើនណាស់បើទើបអាចទៅកើតទៅជាទេវតាដែលមានរិទ្ធិអំណាចជាងទេវតាទាំងឡាយបងហ្នឹងគឺទី5ហ្នឹងគឺឲ្យធ្វើទៀនមិនឲ្យមានសេចក្តីកំណាញ់ចេះចែករំលែកគ្នារស់អីយ៉ាងទៅបងហ្នឹងគឺជាការសន្សំនៅពូជសេចក្តីល្អក្នុងចិត្តរបស់យើងហ្នឹងឲ្យចម្រើនឡើងសម្បូរទៅដោយបងសម្បូរទៅដោយសេចក្តីល្អហ្នឹងហើយអញ្ចឹងបើញាតិញោមបងមិនធ្លាប់ធ្វើទៀននឹងទេចេះតែស្ដាយបងអញ្ចឹងត្រូវតែវឹកហាត់ចិត្តនឹងថាការឆាគៈការលះទៅនឹងគឺជាការអនុគ្រោះណែប្រកបទៅដោយមេត្តាធម៌ណែចង់ជួយសង្គ្រោះដល់អ្នកដែរហ្នឹងហើយក្រីក្រកំសត់ទុរគតអីហ្នឹងឬក៏ជាការថ្វាយទៀនទៅព្រះសង្ឃនឹងដើម្បីអនុគ្រោះដល់ព្រះសង្ឃក្នុងការប្រើប្រាស់នៅបច្ច័យ4ហ្នឹងក៏ឲ្យកើតទៅជាប្រយោជន៍ហ្នឹងហើយដើម្បីជាការបដិបត្តិក្នុងធម៌អាវិន័យអញ្ចឹងទៅបានសម្រេចក៏នៅហ្នឹងហើយសម្បត្តិណាមួយមានលោកកយៈសម្បត្តិនិងលោកកុត្រៈសម្បត្តិអញ្ចឹងទៅហ្នឹងយើងតាំងចិត្តចាគៈលះអញ្ចឹងមិនមែនគ្រាន់តែយើងលះហ្នឹងដើម្បីបដូរយកឋានសួគ៌ទេក៏គឺការអនុគ្រោះនឹងផ្ដើមចេញអញ្ចឹងយើងមិនបាច់ចាំរំពឹងនៅផលទេញោមបងព្រោះផលវាអូតូដោយស្វ័យប្រវត្តិវាឲ្យកម្មវិបាកហ្នឹងវាហុចឲ្យដោយស្វ័យប្រវត្តិទោះយើងចង់មិនចង់គឺវាជាច្បាប់ធម្មជាតិតាក់តែងមកអញ្ចឹងទៅហើយអញ្ចឹងយើងមិនបាច់ចាំប្រាថ្នាក៏ដោយអានេះគ្រាន់តែជាការសរបញ្ជាក់ថាផ្លូវដែលនាំទៅឲ្យសកទេវរាជហ្នឹងគឺវាមានធម៌បែបនេះហើយធម៌ហ្នឹងគឺមិនមែនសម្រាប់តែសកទេវរាជដែលគ្រប់គ្រងទេវតានៅឋានលើទេញាតិញោមយកមកបដិបត្តិក្នុងជីវិតប្រចាំថ្ងៃហ្នឹងគឺជាសកទេវរាជហើយណែជាមនុស្សហ្នឹងក៏ឈ្មោះថាជាសកទេវរាជហើយជាសត្វបរោះហើយដែលបណ្ឌិតទាំងឡាយលោកសរសើរទៅហើយបងណាញោម5ណាបងអញ្ចឹងចូលដល់ទី6គឺត្រូវមានសច្ចៈធម៌បងហ្នឹងហើយត្រូវពោពាក្យពិតមិនភូតកុហកសច្ចៈធម៌ណាញោមហ្នឹងហើយគឺញាតិញោមមិនត្រូវនិយាយភូតផោកុហកអីទេនិយាយតែតាមត្រង់តាមពិតទៅហ្នឹងហើយហ្នឹងនឹងបាននៅសកទេវរាជហើយចូលដល់ទី7ដែលជាក៏ចំណុចចុងក្រោយគេហ្នឹងគឺថាมันមានសេចក្តីក្រោតត្រូវចេះរងាប់សេចក្តីក្រោតខឹងក៏ទុកនៅកំហឹងហ្នឹងអ
កាលណាបើមានសេចក្តីក្រោតខឹងនឹងទៅធ្វើឲ្យខាតបងនៅប្រយោជន៍ជាច្រើនក៏ទាំងទ្រព្យសម្បត្តិទាំងបុណ្យកុសលផ្នែកផ្លូវចិត្តឯហ្នឹងក៏វិនិច្ឆ័យទៅតាមកំហឹងរបស់យើងដែរអូហ្នឹងហើយអាស្រ័យហេតុហ្នឹងហើយញាតិញោមត្រូវតែបន្ទួបងនៅសេចក្តីក្រោតខឹងក៏ប្រកាន់យកនៅមេត្តាធម៌និងខន្តីធម៌ទៅវិញណែទើបបានសេចក្តីសុខសេចក្តីចម្រើននៅក្នុងការរស់នៅបច្ចុប្បន្ននេះបើស្ដាប់បានទេញោមហ្នឹងហើយអញ្ចឹងមានប្រមាណយ៉ាងក៏មាន7យ៉ាងហ្នឹងសូមឲ្យញាតិញោមទាំងអស់ជ្រាបនៅធម៌នេះហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅចុងក្រោយជាបគីថាបើលើកនៅវត្តតបតទាំង7នេះហើយព្រះអង្គលើកជាគីថាទៀតអូព្រះអង្គលើកជាគីថាថាម៉េចញោមព្រះអង្គសម្ដែងថាអបមាទេនៈមគ្គរវាទេវីនាងសេដ្ឋតង្កតោអបមាទាំងបសੰសន្តិបសੰសន្តិបមាទូកិរហិតោសតិហ្នឹងព្រះអង្គសម្ដែងអញ្ចឹងញោមអូស្ដាប់បានអត់ញោមហ្នឹងហើយអញ្ចឹងអាត្មានឹងប្រែសេចក្តីជាខ្មែរទៀតបើដើម្បីឲ្យជ្រាបច្បាស់ហ្នឹងហើយញោមណាស្ដាប់បានហ្នឹងហើយក៏ស្ដាប់ទៀតទៅក៏អញ្ចឹងនៅក្នុងសេចក្តីនេះថាមេខមនុបបានដល់បុគ្គលប្រសើរបំផុតជាងទេវតាទាំងឡាយព្រោះសេចក្តីមិនប្រមាទព្រោះសេចក្តីមិនប្រមាទអ្នកប្រាជ្ញទាំងឡាយតែងសរសើរនៅសេចក្តីមិនប្រមាទណែអ្នកប្រាជ្ញទាំងឡាយតែងសរសើរនៅសេចក្តីមិនប្រមាទសេចក្តីប្រមាទបណ្ឌិតលោកតេះឌីគ្រប់ពេលឃើញណែញោមអូណែមានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងថាអវ័យទាំងអស់ហ្នឹងទាំង7យ៉ាងហ្នឹងអាចធ្វើសម្រេចទៅបានអាស្រ័យថាมันមានសេចក្តីប្រមាទបើមានសេចក្តីប្រមាទហើយมันអាចធ្វើវត្តបដិបត្តិនៅធម៌ទាំងឡាយទាំងពួងបានទេកុសលធម៌ទាំងឡាយនឹងវិនិច្ឆ័យទៅបានដោយហេតុថាមានសេចក្តីប្រមាទសេចក្តីមិនប្រមាទនេះជាឈ្មោះនៅសតិណាញោមបងកាលណាបបាត់សតិហើយគឺមនុស្សយើងវាអស់នៅគុណធម៌ខ្លឹមសារឯហើយបងអញ្ចឹងត្រូវតែមានសតិរលឹកជានិច្ចនឹងឯងគឺសេចក្តីមិនប្រមាទអូហេតុអីបានជាព្រះអង្គថាសេចក្តីប្រមាទហ្នឹងវាមានគុណប្រយោជន៍ច្រើនព្រោះសេចក្តីមិនប្រមាទហ្នឹងជាគុណជាតិអាចញ៉ាំងឲ្យសម្រេចនៅលោកយៈសម្បត្តិនិងលោកកតរៈសម្បត្តិទៅបានហើយសេចក្តីប្រមាទណាគឺជាគុណវិបត្តិដែលកើតមានចំពោះមនុស្សឬជាផ្លូវដែលនាំទៅឋាននរកឃើញទេហ្នឹងសេចក្តីប្រមាទណានៅក្នុងអដ្ឋកថាបិដក52ហ្នឹងបានបញ្យល់អញ្ចឹងបងថាកាលណាបើមានសេចក្តីប្រមាទហ្នឹងជាផ្លូវនាំទៅនរកផ្លូវទៅនរកហ្នឹងគឺសេចក្តីប្រមាទហើយបើផ្លូវទៅរកព្រះនិព្វានទៅរកសកៈទេវរាជ
ឋានតាវតឹងហ្នឹងគឺសេចក្តីមិនប្រមាទអូព្រោះដល់ព្រះអង្គសំដែងប្រពន្ធហ្នឹងខ្ញុំអូស្ដេចលច្ឆវីហ្នឹងពនាមមហាលិហ្នឹងបានសម្រេចសោតាបត្តផលហើយបរិស័ទដែររួមស្ដាប់ជាមួយនឹងសម្រាប់សោតាបានគ្រប់គ្រប់គ្នាទៅផ្លាយជាព្រះអរិយបុគ្គលបាទហ្នឹងហើយញោមបានសម្រាប់សោតាបត្តផលណាញោមអូអាត្មាសំដែងប៉ុណ្ណឹងសម្រាប់នៅអូបើមិនទាន់សម្រាប់ទេខំសន្សំបុណ្យកុសលហ្នឹងទៅបាទដែលជាទុននាំឲ្យសម្រាប់បាទនៅជាតិណាមួយកុំលះបង់នៅការព្យាយាមអីសោះណាញោមអូតើការលះបង់នៅការព្យាយាមអត់អាចសម្រេចបានទេហ្នឹងហើយអញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាតាំងនៅក្នុងសេចក្តីមិនប្រមាទបាទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងនៅក្នុងធម្មបទអបមត្តវៈហ្នឹងបាទឲ្យញាតិញោមតាំងនៅក្នុងសេចក្តីមិនប្រមាទគ្រប់គ្រប់គ្នាបាទសូមអនុមោទនីអញ្ចឹងជាចង់បញ្ចប់នេះក៏សូមប្រមែប្រមោនៅបុណ្យកុសលដែលកើតអំពីមហាកុសលធម្មទាននិងអមិសទានដែលខ្ញុំកណាមាននឹងគុណចាស់រូបព្រះអង្គមាននឹងឧទ្ទិសទៅដល់ពពុះញាតិរបស់ក្រុមវេននិងញាតិមិត្តប្រធរដែលមកជួបជុំគ្នានៅក្នុងវត្តសំពៅមាសនេះបាទឲ្យបាននៅចំណែកបុណ្យកុសលរបស់ញាតិញោមនឹងហើយទៅអនុមោទនាត្រេកអរទៅកើតក្នុងទីដ៏សមគួរខ្ពង់ខ្ពស់ក៏សូមឲ្យញាតិញោមជួបប្រទះតែពុទ្ធពរទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈអរកំបីឃ្លៀងឃ្លាតឡ ாய் បទធរបទិសនាសូមបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង